នេះ1 2 3 4ហើយនឹងដូមីណូគៀបនេះអត់ដែលមានទេបាទបាទបាទតែដល់ពេលឈុតនេះគឺពាក់កណ្ដាលសម្រាប់នេះ50%តម្លើងរួចជាស្រេចនេះគឺមានឈុតទាំងអស់ទាំងទៀតបាទអញ្ចឹងបងប្អូនតម្លើងហើយបាទទូហ្នឹងខ្លាចជាទូដូចថាជាងតម្លើងហ្មងជាជាងអឺបាទល្អស្អាតបាទគឺល្អស្អាតជាងបងប្អូនតម្លើងប្រើប្រាស់ខ្លួនឯងទៀតបាទបាទហើយទូវិញបងប្អូនតម្លើងខ្លួនឯងភាគច្រើនមិនដូចជាងតម្លើងឬក៏ហាងទូភ្ញាស់តម្លើងទេបាទបាទបើហាងទូភ្ញាស់តម្លើងមានរូបទូបែបនេះបាទខ្ញុំសូមចោះរូបទូរូបអីជាស្រេចបែបនេះបាទអឺមិនមែនថាមិនចង់លំអិតទេតែគ្រាន់ថាបើសិនជាមិនធ្វើអញ្ចឹងវីដេអូវែងពេកបងប្អូនណាវីដេអូវែងពេកបាទដូចកង់ពលឺមិនទេបាទបាទបែបនេះបាទចោះនេះឲ្យជួយស្រេចបាទធម្មតាបងប្អូនអើយចោះស្នោទំហំក្បាលជាបងប្អូនយកក្បាលជាមកធ្វើពុំនេះចោះបានប្រើកបិតកាច់យើងហ្នឹងបាទឬក៏កបិតតូចតូចកបិតចិត្តស្លាយើងហ្នឹងក៏បានដែរបាទកបិតតូចតូចចិត្តផ្លែឈើហ្នឹងក៏បានដែរបាទខ្ញុំចោះឲ្យជាស្រេចបែបនេះដើម្បីការពារបាទដើម្បីកុំឲ្យវីដេអូវែងទេមែនតើទៅណាបាទអញ្ចឹងខ្ញុំសូមទុកអានេះដល់ឡែកបាទបាទហើយបន្តិចទៀតបងប្អូននឹងឃើញការបង្គុំរបស់ខ្ញុំហើយបាទខ្ញុំព្យាយាមធ្វើវីដេអូនេះមិនឲ្យលើសពី5នាទីបាទឥឡូវពេលបងប្អូនយកឈុតនេះទៅដល់បាទទៅដល់បាទទទួលបានឈុតនេះភ្លាមបងប្អូនមានភ្លើងគឺដោតបាទឥឡូវខ្ញុំដោតជាក់ស្ដែងបាទនេះនាឡិកាសំណើមបងប្អូនឃើញអញ្ចឹងអត់មានតាក់ប៉ុននេះទេគឺដោតបែបនេះបាទក្បាលជានេះខ្ញុំសេរីរួចស្រេចទៀតបងប្អូនឃើញដើរទាំងស្រុងហីបាទបាទគឺក្បាលជានេះមានវីដេអូរបៀបសេរីហើយតែក្នុងវីដេអូនេះគឺមានតែតម្លៃបើក37.0បាទតម្លៃបិទ37.5បាទបងប្អូនក្បាលជាអឺខាងខ្ញុំតែងតែថ្លឹងរួចជាស្រេចក្បាលជានេះបងបងប្អូនដាក់តែកម្ដៅ37.0បើកនឹង37.5បាទល្ងិតដោយសារកង់ពលឺបាទ37.0បើកនឹង37.5បិទបានហើយបាទគឺបាទក្បាលជានេះ sensor នេះគឺខ្ញុំថ្លឹងឃើញប៉ុណ្ណឹងទោះបីទូធំ120ប៉ងក៏ដោយបាទព្រោះក្បាលជាខ្លះខ្ញុំដាក់37.1 37.6អញ្ចឹងទៅណាវាអាស្រ័យលើក្បាលជាមិនមែនអាស្រ័យជានៅឃើញចង់ដាក់ទេបាទបាទឥឡូវខ្ញុំវិញមកកង់ពលឺដល់បាទនេះដកវិញបាទឥឡូវខ្ញុំយកឈុតនេះយកដាក់ក្នុងទូបាទឥឡូវបងប្អូនចាំមើលយើងដាក់ក្នុងទូបែបម៉េចបាទណាបាទបងប្អូនពេលបងប្អូនទិញទៅបងប្អូនទិញតែគ្រឿងឈុតទាំងអស់នេះទេមិនបាច់ទិញទូទេព្រោះទិញទូទៅបងប្អូនត្រូវអស់ថ្លៃដឹក12000ទៀតបាទណាឬក៏3ដុល្លារទៀតចុះបងប្អូនមិនបាច់ទិញឡើងស្នោទេបាទនៅស្រុកនៅភូមិនិងផ្សារបាទផ្សារនៅបាទខេត្តនៅស្រុកបងប្អូនហ្នឹងច្បាស់ជាមិនខ្វះទេនេះបាទបាទឡើងស្នោបងប្អូនស្រឡាញ់។